你好。 ហៅមីឆុងមួយ 什么？ ហៅមីឆុងមួយ អូតាខ្មែរចុះ បាទខ្ញុំខ្មែរដែរ ចុះតាត្រូវការស្រីហ៎ អត់ទេតាត្រូវការលុយ បើតែឯងត្រូវការលុយតើតែឯងលេខឈ្នះគេ អត់ទេតាពុំចាំតកែលុយគេណាតាមកហ្នឹងអូតកែលុយមកអូជំរាបសួរតកែបាទជំរាបសួរតាត្រូវការលុយប្រហែលលានដុល្លារអត់ច្រើនទេតកែខ្ញុំត្រូវការតែ50000យកជួយចៅអូខេតោះមកធ្វើកិច្ចសន្យានិយាយទៅអូហើយតា100ត្រូវហើយការប្រាក់សមរម្យឥឡូវនឹងតកែលុយនឹងបានថ្ងៃហ្នឹងអត់បើលុយតែ5ថ្ងៃទៀតកូនខ្ញុំដឹងតែយ៉ាប់ហ្មងអត់ទេពូសញ្ញេភ្លាមឲ្យលុយភ្លាមហេឯងយកសែងហ្វ្រីឲ្យគាត់មកអត់ខ្ញុំអត់បានយកបាយបងឯងធ្វើការចឹងឯងយ៉ាញ់ដៃចោលឯងទៅយកសែងមកលងចិត្តអតិថិជនឯងបាទសេវាកម្មតកែល្អមានអីលងចិត្តអតិថិជនទៀតហត់ដកជប៉ុនឡាគីរសជាតិហត់ផតហត់ដកជប៉ុនឡាគីរសជាតិពោតចំណែកមួយនេះហត់ដកឡាគីរសជាតិត្រីហិលហត់ដកជប៉ុនឡាគីគឺបន្ថែមរសជាតិថ្មីគឺរសជាតិហិលនិងរសជាតិមាន់ភ្លើងហត់ដកជប៉ុនឡាគីរសជាតិហត់ផតនេះឆ្ងាញ់មែនបើរសជាតិពោតនេះក៏ឆ្ងាញ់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 ចំណែកហត់ដកឡាគីរសជាតិត្រីហិលនេះក៏ឆ្ងាញ់ដែរមានខ្ញុំប្រាប់ឯងហត់ដកឡាគីមកដាក់ជាមួយមីខ្ញុំវាឆ្ងាញ់ណាស់បើរសជាតិថ្មីរសជាតិហិលនេះក៏ឆ្ងាញ់ចំណែកហត់ដកជប៉ុនឡាគីរសជាតិមាន់ភ្លើងនេះក៏ឆ្ងាញ់ដែរទីបង ជុំសាច់ក្រកឆ្ងាញ់មួនរសជាតិមាត់ភ្លើងឡាគីឆ្ងាញ់មែនចំណែកសាច់ក្រកឆ្ងាញ់មួនរសជាតិហតផនេះក៏ឆ្ងាញ់ដែររសជាតិហិលក៏ឆ្ងាញ់ហតដកជប៉ុនឡាគីមានជាតិសាច់ច្រើនជា85%និងធ្វើសាច់ហតដកហាប់ដែតនិងមានប្រូតេអ៊ីនខ្ពស់ហតដកជប៉ុនឡាគីយ៉ាំលេងក៏បានជាតិយ៉ាំក៏បានហើយបើដាក់ជាមួយមីរត់តែត្រូវហតដកជប៉ុនឡាគីនិងសាច់ក្រកជប៉ុនឡាគីឆ្ងាញ់ឈ្ងុយមានជាតិយ៉ាំបែបណាក៏ឆ្ងាញ់សំខាន់រសជាតិឆ្ងាញ់ហើយត្រូវទិញណាបានហតដកជប៉ុនឡាគីនិងសាច់ក្រកឆ្ងាញ់មួនឡាគីមានលក់គ្រប់ទីផ្សារកន្លែងណាក៏មានលក់ដែរចុះអូនថាហ្វ្រីកសែងឲ្យឲ្យពូពូយកជូតមាត់អឺកសែងគង់បានទេពូតែឥឡូវយើងនិយាយគ្នារឿងការប្រាក់សិនបើបើឯងយក50000ដុល្លារការប្រាក់មួយខែកន្លះលានដុល្លារអីចុះការប្រាក់ម៉ែស្អីគេថ្លៃមើងមើងអីចុះឲ្យព្រីកសែងទៅអីហ្វ្រីកសែងទុកចងកអាតោអូម៉ៃអូអូម៉ៃអូបានអូបានបាទតិជនអូបាយទៀតតើយើងម៉ា យាយកចាស់ មិនបិជី មិនមកលីតាណា ពុកឡាយលក់ស្ដាយ យាយឯងគេឲ្យលុយលៀងខួឯង រឿងអញឯងឯងមកតែអីទាំងឯងដល់ហ្នឹង យាយកចាស់